ចាតារាជាគ្រួសារតែមួយសម្ដេចជុំឡុងហើយខ្ញុំនេះដូចជាបងប្អូនទៅតាំងពីដើមមកមិនមែនជាប្រញាប់ទៅវងទេប៉ុន្តែក្នុងឋានៈជាសហជីវិតនឹងស្និទ្ធស្និទ្ធណាស់ដូចជាឯងដំសំសារីចឹងដែរចាស្និទ្ធណាស់ចាថែហមខ្ញុំមិនភ្លេចទេកាលនេះធ្វើសង្គមមិនមែនស្រួលទេចាវារៀបចំជាជាវិន័យជាឧត្តមគតិឲ្យវាច្បាស់លាស់ហុយមិនកែប្រែចាមិនកែប្រែមិនកែប្រែទោះជាយ៉ាងណាកូនចៅជំនាន់ក្រោយចាត់ទុកសង្គមរាជនិយមជាគំរូបងចាជាគំរូចាពួកឥឡូវវាខុសគ្នាឆ្ងាយណាស់ខុសគ្នាដូចនេះនឹងដែរខ្ញុំមានតែអីទេប៉ុន្តែឯងដល់លោកមានប្រសាសន៍បានចាឯងដល់ជារៀបទូទៅព្រះអង្គសោកស្លាយចាស់ចាស់បាន ប្រាប់កូនចៅថាកាលសម័យសង្គមរាជនិយមរាសសម្បូរសបាយធូរធារមិនមែនវេទនាដោយសពថ្ងៃទេព្រះអង្គចង់ចាំជនិតថាពេលសម័យសង្គមរាជនិយមមិនមែនតែជីវភាពសម្បូរសបាយរស់នៅដោយថ្លៃថ្លានិងថ្លៃថ្នូរតែជាតិយើងក៏មានកិត្តិយសបូរណភាពទឹកដីបានត្រូវព្រះអង្គថែរក្សាយ៉ាងគង់វង្សអន្តរជាតិគេគោរពប្រទេសជិតខាងគោរព มันแม่นគេមើលងាយមិនមែនគេរំលោភទឹកដីយើងដោយសពថ្ងៃដូច្នេះខ្មែរយើងមានកិត្តិយសណាស់កាលពេលសម័យសង្គមរាជនិយមហើយបងប្អូនប្រជាពលរដ្ឋខ្មែរសពថ្ងៃកូនចៅចៅទួតព្រះអង្គគឺស្ដាយសោកស្ដាយណាស់សោកស្ដាយសម័យសង្គមរាជនិយមដែលជាតិយើងមានកិត្តិយសផងបូរណភាពទឹកដីបានត្រូវគេគោរពទឹកដីយើងបានថែរក្សាយ៉ាងគង់វង្សហើយជីវភាពប្រជារាស្ត្របានធូរធារគឺសោកស្ដាយមែនតើ អរប្រគុណប្រកាសណាពីប្រកាសណាបានការពារប្រជារាស្ត្រតូចតាចជាពិសេសអ្នកដែលត្រូវគេរំលោភយកដីដីធ្លីគឺដោយអំពើពុករួយហ្នឹងខ្ញុំការពារចេញមុខតំបងចាការពារចេញមុខតំបងខ្ញុំនិយាយពីរឿងដែលបុព្វហេតុដែលធ្វើឲ្យប្រជារាស្ត្រតូចតាចលោកក្រីក្របុព្វហេតុប្រមាណនោះខ្ញុំទី1ទី2ទី3ទី4នោះហើយបុព្វហេតុពីរឿងណា ក្រុមហ៊ុនខ្មែរក្រុមហ៊ុនបរទេសក្រុមហ៊ុនចម្រុះខ្មែរនិងបរទេសធ្វើអ្វីខ្លះពីរឿងព្រៃប្រឹក្សាយើងធ្វើអ្វីខ្លះអំពីណាការដេញឡានក្រាប់វិញគឺថាយកទឹកដីពីរាសក្រីក្រដីធ្លីចាទឹកដីភូមិក ពីរាស្រីក្រមកដែលគ្នាជំនន់សង្គមរាជនិយមគ្នាសត្វទៅទីប្រុសប្រយេតែសត្វមានទឹកមានដីចាចាបាត់បងដីធ្លីអស់មានផ្ទះមានសបែងគោក្របីមួនទាជ្រូកហើយមានស្រែចំការចាស្រែចំការម្នាក់ម្នាក់មានអញ្ចឹងទាំងអស់មានអញ្ចឹងមានអញ្ចឹងទាំងអស់ចាគ្រប់គ្នាទាំងអស់ហើយដូចជាមានបរាំងសេះ គេសរសេរកសែតអ្នកសរសេរកសែតធំធំអាមេរិកកាំងអូស្ត្រាលីគេជាសាក់សីស្រាប់គេថាកាលនោះគ្មានអ្នកសុំទានចាគ្មានអាពីគីណាប៉ាឌឺម៉ុនយ៉ងចាគឺថាគីណាវេប៉ាឌឺម៉ុនយ៉ងគឺថាគ្មានអ្នកសុំទានខ្ញុំបានបញ្ចេញមកវិញបន្តបន្តចាសាក់ខេកម្មចាទេមញ្ញាសររបស់គេចា ចាខ្ញុំមានមោទនភាពណាស់ដែលបានធ្វើប៉ុណ្ណឹងជូនជាតិចាទោះបីអ្នកខ្លះគេចង់បំបត្តិចោលកុំឲ្យសាវតាកត់ត្រាឲ្យបានច្បាស់លាស់ក៏ខ្ញុំជឿជាក់ថាប្រវត្តិសាស្ត្រសាវតាគង់តែកត់ត្រាឲ្យបានច្បាស់លាស់ដែរអំពីការអស់ទៅនឹងចាចាប្រវត្តិសាស្ត្របានប្រវត្តិសាស្ត្រជាការពិតចា ហើយតែបានចាប្រវត្តិសាស្ត្រគឺជាការពិតប្រវត្តិសាស្ត្របើយើងធ្វើឃោសនាជានយោបាយជាគណៈបកអានឹងយើងធ្វើឃោសនាកែប្រវត្តិសាស្ត្របានប៉ុន្តែប្រវត្តិសាស្ត្រមែនតើយើងកែមិនកែចាកែមិនកែមានសញ្ញាច្រើនណាស់បងដែលថាអំពើពុករលួយឥឡូវនេះគឺធ្ងន់ធ្ងរជាទីបំផុតបើយើងប្រៀបធៀបទោះជាសម័យមុនមិនដែលឃើញអំពើពុករលួយដល់កម្រិតសពថ្ងៃដែលធ្វើឲ្យប្រជារាស្ត្រក្រដល់ថ្នាក់ហ្នឹងបងគឺឥឡូវក្រពេលអត់មានអីលក់ស
kê mần chong ai khiom tàu chín nẹt đằng nòm ai tê ai copy khiom khiom mần đang chỉ cai prai yang mày đai cha mần đang chỉ cai prai yang mày đai cha cai prai vừa toa tại chất thầm côn trao từng ao để kê can nằm nai nâng kê kê chong cai prai từng bạc từng bạc từng bạc chân tàu chong cai prai chân tàu anh đang bán tàu ruồi mà ta còn tàu lục ta xe anh đi chết tàu chong không mấy kia ở ở bài chết nữa lục ta nó châu châu tới không hướng chăng chăng copy cứ tham bờ tua mấy khuôn từ châu khuôn từ thạc chui kế cô mình đang chơi chui giang mấy đôi chân này ai cũng đóng luôn luôn đen niêm tờ sát tăng phẩm man sờ xe không niêm ai đom phong khôn ông niêm cái nắp bạc phong treo treo từng ó cha treo từng ó treo từng ó hai nâng bàn chia bịch chia riêng lục lục tục chất lục bỏ chân áo chun